15ម៉ឺនណាអូន តាលុ ចុយហើយឯងដើរទៅក្រៅទៅទិញលុយឲ្យមហូបគេនេះ ចេញលុយម៉េច ទិញលុយនេះឲ្យប៉ាឲ្យប្តីអី ខ្ញុំប្រាប់ថាខ្ញុំអ្នកចេញមិនមែនខ្ញុំចេញលុយទេបងឯងហ្នឹងឯងអ្នកចេញលុយហ៎ អី អឺស្ដាប់គ្នាអត់យល់ចឹង អញ អូប្តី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 នេះចូលហូបអីនៅនេះសិនណាកញ្ចោះគេតំណងណាឆ្ងល់ប្តីឯងដែរកុំធ្វើមុខចឹងមើលបងអូនអ្នកចេញ មហូបបន្លែឯងឆ្ងាញ់ហ្មងអូនអស់អស់ហ្មងអូន ចាបងបងបងសរុបទាំងអស់150,000 15ម៉ឺនណាអូន តាលុ ចុយហើយឯងដើរទៅក្រៅទៅទិញលុយឲ្យមហូបគេនេះ ចេញលុយម៉េច ហឹ ចេញលុយអីគេ ហេចេញលុយគេមិនឃើញមុនមកហូបគេឯងប្រាប់ថាឯងអ្នកចេញអីហើយមិនដឹងផងដើរទៅក្រៅទៅ ក៏ពេលនៅលើឡានមុនចូលហូបបាយមិនខ្ញុំប្រាប់តែថាខ្ញុំអ្នកចេញ មិនចេញមិនទិញលុយនេះឲ្យប៉ាឲ្យប្តីអី ខ្ញុំប្រាប់ថាខ្ញុំអ្នកចេញមិនមែនខ្ញុំចេញលុយទេបងឯងហ្នឹងឯងអ្នកចេញលុយហ៎ អី អឺស្ដាប់គ្នាអត់យល់ចឹង អញ ណាមិនចេញហើយបានចេញលុយទៅសរសើរណាគេឈរចាំយូរណា ខ្ញុំប្រាប់លើឡានហ្នឹងប្រាប់ថាអ្នកអ្នកចេញ ហើយខ្ញុំមិនដើរចេញមកខ្ញុំមិនប្រាប់ថាខ្ញុំអ្នកអ្នកចេញលុយណាខ្ញុំខ្ញុំអ្នកចេញ អុយអត់តន់ចឹងបាននេះបងអ្នកចេញថ្លៃមហូបទាំងអស់ហ្នឹងមកពេលហ្នឹង ហ្នឹងហើយខ្ញុំដើរចេញពីដងណាមកវាញហូបបាយហើយម៉ែអ្នកចេញរហូតហ្នឹង អុយហើយអូនអរគុណណាជួយអញចាញ់ល្បិចទៅពេកកាចាស់ទៀតហើយវើយមិនមិនអញហ្នឹងប្រាប់ប្រាប់អត់ច្បាស់ចឹង អាប្រាប់ច្បាស់មកច្បាស់អស់ប៉ុណ្ណឹងហើយសកត់នេះច្បាស់ច្បាស់ទៀតណាប្រាប់ថាអត់អីទេកុំធ្វើមកអញ្ចឹងទុកឲ្យអូនអ្នកចេញហ្នឹងមិនចេញ កាច់យោប្រាប់ថាចេញចេញនេះទៅអត់ទេប្រាប់អ្នកចេញចេញទៅអាចស្មានចេញលុយតើ គេមានបានបញ្ជាក់ថាចេញលុយណាគេថាគេអ្នកដើរចេញ បបល់យោហី អញឈើចាប់ថ្មាញមានអ្នកគេត្រូវការទិញឈើចាប់ថ្មាញអត់អានឹងចង់10គីឡូឯងគ្រាន់អ្នកទិញមួយមិនបាន លក់ ឈើចាប់ថ្មាញ ហូបបាយនេះជាប់ថ្មិញឆ្កើតចេញអូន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  ចា អននេះលក់ឈើចាក់ថ្មិញមែន ឈើចាប់ថ្មាញចា មកកំប៉ុងមែន មកកំប៉ុងនេះតែ50000ទេចា នេះ50000 កងអត់នឹកខ្ញុំនេះ ឈើចាក់ថ្មិញហ្នឹងប្រេនមែនមិនថ្លៃមែន ប្រែនចាប្រែនចាមើលតែខ្ញុំលក់កាស ទេវាស្រុកខ្មែរវាអត់មានអាណាដាក់លក់ឈើចាក់ថ្មីទៅឃើញឯងមួយអូនមុខរបរគឺលយមែនអូន ចាចាអាលក់កាហ្វេលក់បាយលក់ម្ហូបហ្នឹងគេលក់អស់ហើយនៅលក់ឈើចាក់ថ្មិញអត់មានណាគេដើរលក់ទេអញ្ចឹងខ្ញុំស្វាហ្មងមកនេះឥឡូវបាញ់ទិញ discount ហើយឥឡូវ10រៀលក៏បាននេះបង បងទិញឈើចាក់ថ្មិញមកប៉ុង 40000ទេបង discount មិន50000តែ discount 10000សល់40000ជួយទិញមួយហ្មងក្តៅណាដើមចង់10គីឡូដីអីបង ទៅទិញជួយទិញមួយអាណិតគ្នានេះទៅទៅអ្នកប៉ាវ ហ៎ អូអ្នកប៉ាវទៅ ប៉ាមែនអើពូចាក់ថ្មិញហ្នឹងមិញចាក់មិញអត់ត ឥឡូវបាយឥឡូវបាយតេស្តឈើចាក់ថ្មិញប្រេនមើលតេស្តចាក់ស្រួល លយមែនហ៎ គេមានប្រហោងគេនោះមិននេះទេឆ្ អត់ កើត ស្គាល់ brand មែនបងឃើញគេមាន ស្រួលស្រួលស្រួល ស្រួលតាកន្លែងអ្នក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 ប៉ាទៅហើយ ហ្នឹងហើយអូនអ្នកប៉ាវ ហើយឡើងបងសម្រាប់យកឲ្យមែន យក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  សុំលុយបងចង់ក្តៅ ទៅឲ្យលុយគេ សុំលុយហ្មង ឲ្យលុយគេ ឲ្យលុយមិន ចាំ ឲ្យលុយមិន លុយឈើចាក់ថ្មិញបង នេះយកពីប៉ុនបងបងបងអ្នកប៉ាវបង អូនប្រាប់ឲ្យថាអូនអ្នកប៉ាវមិនបាននិយាយចេះស្ដាប់គ្នាចឹង យីមិនចាញ់ជ្រះនេះអាកន្លែងបាយមិនតរួចខ្លួនផង ខ្ញុំអ្នកប៉ាវអ្នកប៉ាវមកអ្នកក្តាប់យីងស៊ូមមកចាក់ប្រៃមកបាយអ្នកចេញលុយខ្ញុំប្រាប់ថាខ្ញុំអ្នកប៉ាវ បងគាត់ណាជ្រុះគ្នាលើលុយខ្ញុំសិនណាបងខ្ញុំប្រញាប់ដែរបង ផ្លេតចូលពីកុកផងយប៉ែនេះទៀតបីម្ដងម្ដងចេញម្ដង ចុះ ប៉ាវ ឥឡូវអ្នកលក់មិនមានលឺថាចាយអ្នកប៉ាវអត់ ហ្នឹងហើយចាយគាត់ថាគាត់អ្នកប៉ាវ អើចាយមិនប្រាប់ថាចាយអ្នកចេញលុយណាមែនអត់ ហ្នឹងហើយអត់និយាយចេញលុយ មក ម៉ានមិញ មិនអត់ឲ្យ10រៀលបង10 ឲ្យ រៀល scan QR មួយមក អេនេះនេះ គេអ្នកលក់សេរីថ្មី40000ណា 40000បង40000ចា បាញ់លុយខ្មែរទៅណា ចាអត់អីបងលុយខ្មែរលុយប្រាំងអី អុយម្រាយអញជឿធ្វើចាក់ថ្មិញធ្វើចាក់ថ្មិញមកមកកំប៉ុង40000ណា តាលុ ឈើចាក់ថ្មិញមកកំប៉ុងសោះបាន10រៀល sorry sorry បងអូខេម៉ែចុចទូរស័ព្ទចុចចុចមួយថ្ងៃទូរស័ព្ទម៉ែចេះអត់ថ្មអញ្ចឹងសាប់អីគេតំណងម៉ែស្ដើងស្អាតទៀតណា បាទនេះអស់ថ្មអូនបើថ្មទូរស័ព្ទធំជាងងាប់ហ្នឹង មកម៉ានប៉ែ ទំហំរហូតដល់5000មីលីអាំពែ អូថ្មគេធំបែ ហើយលបឿនលបឿនសាកពួកគេវិញក៏លឿនដែរ15វ៉ាត់នេះឃើញស្អាតទេរូបរាងគេ ស្អាតបងណងស្ដើងនេះអូនស្រឡាញ់ទូរស័ព្ទស្ដើងស្ដើងអញ្ចឹង អេក្រង់គេធំស្រួលចុចដូចដៃបងម្រាមដៃបងធំចិត្តប្រើទូរស័ព្ទណាដែលមានអេក្រង់ធំអញ្ចឹងហ៎អេក្រង់គេទំហំ6.75អ៊ីងហើយល្បឿនអេក្រង់គេមាន refresh hertz រហូតដល់120 Hz ហើយឃើញអញ្ចឹងណាគេមានប្រព័ន្ធការពារទឹកប្រព័ន្ធការពារធូលីពួកគេដែលគេបំពាក់មកជាមួយនឹង IP64 អូ ទៅទៅអែមណាហើយក៏ធន់នឹងការធ្លាក់ទៅលើទីទួលខ្ពស់ឲ្យដូចគ្នាដែរនិយាយទៅគឺអែមខ្លាំងមែនទែនហ្មង ចា ហើយអ្វីដែលកាន់តែពិសេសជាមួយនឹងតម្លៃ តម្លៃប៉ុន្មានបង តម្លៃអានេះបងយក memory 128 GB RAM 4 GB 119ដុល្លារហើយបើសិនយើងយកត្រឹម memory 64ទេ RAM 4 GB តម្លៃគេតែ109ដុល្លារទេ អូអញ្ចឹង memory ខុសគ្នាតម្លៃខុសគ្នាដែរ និយាយខុសគ្នាតិចតួចទេប៉ុន្តែសមត្ថភាពវិញ the best ហ្មងនឹងអូនហើយគេក៏មានជាមួយនឹងមុខងារ free link សម្រាប់នៅពេលដែលទូរស័ព្ទយើងអត់មានសេវាអីចឹងគឺយើងអាច call ឬក៏ SMS ជាមួយគ្នាបានដោយរយៈចម្ងាយ1គីឡូម៉ែត្រចុះក្រោមអែមណាអូនហើយទូរស័ព្ទគេក៏មាន scan ក្រយៅដៃនៅខាងចំហៀងនេះដែរនិយាយទៅគឺកប់សេរីហ្មងមិនម៉ា បាញ់លុយចេញឲ្យភ្ញៀវលឿនទៀត បាញ់និយាយទៅនិយាយរឿងសេវាអីបាញ់ទូរស័ព្ទនេះចូលហើយតំបន់ដាច់ចយ៉ាលមិនម៉ាក៏មានសេវាដែរនិយាយទៅអែមខ្លាំងហ่ะ ថ្លៃញ៉ាំបាយក៏លឿនបាញ់លុយឈើចាក់មិញក៏លឿន អឺ scan អាជួកូដជួអីណាលឿនលឿនណាអត់បញ្ហានិយាយរួមទៅទៅរកឯណាបានពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយនឹងទូរស័ព្ទដែលនៅក្នុងកម្រិតថវិកាប៉ុន្តែសមត្ថភាពវិញគឺអែមអស់ស្ទះតែម្ដងបាទអញ្ចឹងថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយកបាទជាមួយនឹងទូរស័ព្ទបាទ Tecno Spark Go 3ណាបងប្អូនដើម្បីបង្ហាញជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរហើយបើយើងនិយាយពីទំហំអេក្រង់របស់បាទ Tecno Spark Go 3នេះវិញគឺមានទំហំរហូតដល់6.75អ៊ីងដែលមានជាមួយនឹងកម្រិតច្បាស់បាទ HD+ ផងដែរហើយដែលមានជាមួយនឹងល្បឿនអូសនៅលើអេក្រង់ហ្នឹងគឺរហូតដល់ 120 Hz ហើយបើយើងនិយាយពីភាពធន់ហើយនឹងកម្រិតការពារមិនជ្រាបទឹកនិងធូលីវិញដែលគេបំពាក់មកជាមួយនឹង IP64 ធន់នឹងការធ្លាក់ពីកម្ពស់1.2ម៉ែត្រអីអញ្ចឹងណាបងប្អូនហើយបើយើងនិយាយពីទំហំថ្មវិញគឺធំអស់ស្ទះតែម្ដងដែលមានទំហំរហូតដល់5000មីលីអាំពែគឺមានការសាកថ្មល្បឿនលឿនរហូតដល់15វ៉ាត់ហើយបើយើងនិយាយពី RAM វិញគឺមានទំហំ 4G ហើយយើងអាចបន្ថែម RAM ជំនួយរហូតដល់ 8G អញ្ចឹងគឺអែមខ្លាំងមែនទែនហើយ memory វិញគឺយើងមានរហូតដល់2ជម្រើសមាន64ហើយនិង 128G ហើយបើយើងនិយាយពីបន្ទះ chip របស់គេវិញគឺ T7250 octa core អញ្ចឹងណាបងប្អូនដែលជាបន្ទះ chip ដែលមានសមត្ថភាពខ្លាំងមែនទែនតែម្ដងហើយបើយើងងាកមកមើលកាមេរ៉ាមុខវិញគឺទំហំ8 megapixel ហើយនិងកាមេរ៉ាក្រោយទំហំ13 megapixel ហើយបន្ថែមពីនេះទៅទៀតគេមានជាមួយនឹងមុខងារពិសេសផ្សេងៗជាច្រើនទៀតអញ្ចឹងណាបងប្អូនដូចជាមុខងារបាទ free calling បាទ2.0គឺអាចគេថាតំណាក់តំណងឬក៏ call ឬក៏ផ្ញើសារដោយអត់គិតថ្លៃបាទរយៈចម្ងាយ1គីឡូម៉ែត្រចុះក្រោមអញ្ចឹងណាបងប្អូនហើយក៏យើងអាចបាទគេថា scan ក្រយៅដៃក៏បានហើយបើយើងងាកមកមើលជាមួយនឹងតម្លៃវិញគឺមានបាទពីរ option ជូនទៅកាន់បងប្អូនទាំងអស់គ្នាបាទតម្លៃទី1ដែលមានជាមួយនឹង RAM 4G memory 64គឺតម្លៃ109ដុល្លារហើយបើសិនជាបងប្អូនចង់បាន memory 128G RAM 4G តម្លៃ119ដុល្លារ។